អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាទាំងអស់គ្នាជាទីមេត្រីស្លុតចិនស្ត្រីទម្ងន់200គីឡូក្រាមមើលមឈូសរបស់ខ្លួនទាំងទឹកមុខស្រពោនព្រោះហេតុផលមួយចាតើមកពីមូលហេតុអ្វីនោះឥឡូវយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នាព័ត៌មានប្រទេសថៃ ហេតុការដល់ចម្លែកមួយបានកើតឡើងដោយស្ត្រីម្នាក់មានឈ្មោះថានាវរតចន្ទផនឬហៅក្រៅថាប៊ីមានវ័យ30ឆ្នាំមានទម្ងន់រហូតដល់ទៅ200គីឡូក្រាមដោយឡែកបើយោងតាមប្រភពព័ត៌មានបានឲ្យដឹងថាអ្នកនាងនាវរតសពថ្ងៃមានជំងឺលើសទម្ងន់នឹង បានស្នើសុំជំនួយពីខាងមូលនិធិមួយដើម្បីជួយធ្វើមឈូសដល់ធំសម្រាប់គាត់មុនពេលទទួលមរណភាពទៅមឈូសនោះត្រូវបានធ្វើឡើងមានប្រវែង1.80ម៉ែត្រនិងទំហំ90សង់ទីម៉ែត្រហើយរក្សាទុកនៅវត្តមួយដែលមានចម្ងាយ1គីឡូម៉ែត្រពីផ្ទះរបស់គាត់ទន្ទឹមនឹងនេះអ្នកនាងនាវរតបានឲ្យដឹងដែរថា រូបគាត់ផ្ទាល់មានអារម្មណ៍សប្បាយរីករាយជាពន់ពេញដែលមានគេជួយធ្វើមឈូសឲ្យបែបនេះដូច្នេះនៅពេលដែលគាត់ទទួលមរណភាពបាត់ទៅគាត់នឹងមិនបាច់រំខានបងប្អូនឲ្យពិបាកក្នុងការរកទិញមឈូសឡើយយ៉ាងណាមិញអ្នកនាងនាវរតក៏ទទួលបានប្រាក់បរិច្ចាគមួយចំនួនផងដែរ ហើយប្រាក់នោះនឹងត្រៀមសម្រាប់ព្យាបាលជំងឺនៅពេលរើឡើងឬសម្រាប់គត់ផ្គង់ពិធីបុណ្យសពនៅថ្ងៃមុខជាដើមហើយមូលហេតុដែលគាត់មកមើលមឈូសនេះទាំងទឹកមុខស្រពោនប្រហែលជាគាត់គិតថាជីវិតអើយជីវិតហេតុអីក៏អាយុខ្លីបែបនេះហេតុអីក៏មានជំងឺដល់សាហាវបែបនេះហើយហេតុផលមួយទៀតត្រូវបានគេគិតថា មឈូសនេះប្រហែលជាវាតូចពេកមិនសមនឹងមាត្ររបស់គាត់ឡើយចាពិតជាគួរឲ្យអាណិតបងស្រីរូបនេះមែនទែនគាត់មានវ័យត្រឹមតែ30ឆ្នាំប៉ុន្តែមានជំងឺលើសទម្ងន់ដែលទម្ងន់របស់គាត់រហូតដល់200គីឡូក្រាមឯណោះដោយជំងឺនេះព្យាបាលមិនជាឡើយគាត់ក៏បានស្នើសុំទៅអង្គការដើម្បីឲ្យគេជួយធ្វើមឈូសឲ្យ ពេលដែលបានមឈូសនោះគាត់ពិតជាសប្បាយរីករាយខ្លាំងណាស់ប៉ុន្តែតាមរយៈរូបភាពគឺគាត់បែរជាធ្វើមុខស្រពោនដោយមានមតិជាច្រើនបាននិយាយថាទឹកមុខស្រពោនរបស់គាត់ប្រហែលជាគិតថាវាតូចពេកមិនសមនឹងមាត្ររបស់គាត់ឡើយចាតើបងប្អូនយល់យ៉ាងណាដែរសូមចូលបញ្ចេញមតិម្នាក់មួយចាអរគុណណាស់បងប្អូនទាំងអស់គ្នាតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា